អទៅអើយវឌ្ឍនាមិនទេថ្ងៃនេះតុបបាល់ឥឡូវចន្ទថនចន្ទថនជួនឲ្យប្រុសប្រុសជួនឲ្យមធីមធីចន្លោះជើងទៅរួចហើយសិតយកបានអត់ចាំមើលបានហើយមួយជើងទៀតចូលទៀតហើយបានចប់បាត់ទៅហើយលទ្ធផលពេលនេះ10ទល់នឹង 13នាទីទេ 5បាត់10ទល់នឹង5បាទនៅពេលនេះបាទហើយម៉ោងក៏គៀកទៅអស់ទៅហើយហើយនៅសល់តែប្រហែលទៅជា 13នាទីលេង អឺថា5នាទីចុះបើគិតទាំងម៉ោងថែមមកពេលនេះបាទឃើញហើយទឹកមុខកីឡាកររបស់រភៈ FC ថ្ងៃនេះធ្លាក់ធ្ងន់ណាស់ហើយកីឡាករនេះសាមុតនេះមិនគ្មានបានមកគ្រាប់ទេថ្ងៃនេះទៅទេហ្មងឥឡូវទៅទៀតហើយអត់ចូលទេអូសសមុទ្រសមុទ្របាក់ទឹកចិត្តហើយបាទដោយសារទាត់មិនចូល តោះតោះតោះសល់5នាទីទៀតទេបាទអាយ៉ាអើយយ៉ាម្ចាស់ក្លឹបបោះឲ្យម្ចាស់ក្លឹបចង់តក្របឲ្យដែរតែតន់មិនចូលបាទឥឡូវទៅទៀតហើយវឌ្ឍនរក្សារក្សាភ្ជួនឲ្យវឌ្ឍនាវឌ្ឍនាភ្ជួនឲ្យអ្នកចាំទីអ្នកចាំទីទៅណាអូឈនទឹមឆ្កេះអូទៅហើយបាទឲ្យរក្សារក្សាយកជាប់ តាណារួចចាំមើលរួចអត់រួចរួចទៅហើយទៅហើយកេះមកក្រោយមួយជួនឲ្យប្រាជ្ញអូស៊ីចន្លោះជើងមួយទៀតអូខ្សែការពារតតបាល់ចោលហើយបាទពីសុភ័ក្រ FC ចោលបាត់ហើយខ្សែការពារសុភ័ក្រ FC ពេលនេះធ្ងន់ហើយអូជូនមកអូសើបានចាញ់ក្រៅបានបាល់ចំណេញអូចាញ់លឿនលឿនលឿនពីអូប្រាជ្ញ FC តតចូលផ្លោកមួយរបស់អ្នកចាំទីបាត់ហើយ អូយ៉ាទៅទៀតហើយសមុទ្រសមុទ្រចេះផ្ដាច់មួយល្អមែនមកឲ្យប្រុសប្រុសជូនឲ្យអឺសុភ័ក្រសុភ័ក្រអត់ផុតសមុទ្រមួយជើងឆ្វេងផ្អប់ពេញឡើងទៅលើមេឃបាទកម្លាំងជើងខ្លាំងតែទាត់ឡើងលើបាទឥឡូវយ៉ានៅអឺនៅមួយនាទីទៀតតើលេងចេញវឌ្ឍនាវឌ្ឍនាមើលមកចុយអត់មានអ្នកចាំទីផង ចុយចុយអ្នកចាំទីរត់ឡើងលើហើយហ្នឹងឥឡូវសុភ័ក្រសុភ័ក្រទៅហើយរាវីរាវីឲ្យរក្សារក្សាឲ្យប្រាជ្ញប្រាជ្ញឲ្យវឌ្ឍនាវឌ្ឍនាមិនផុតមកវិញមកវិញកែទៅក្រោយជួនឲ្យពីណាចាំមើល រក្សារក្សារក្សាមើលចន្លោះប្រាជ្ញប្រោចប្រាជ្ញទៅហើយហើយចាំមើលទៅរួចអត់អត់រួចទេចូលឡើងចូលឡើងមកកដាលកដាលជួនឲ្យរក្សារក្សាអ្នកចែកបាល់បាទអូឲ្យប្រាជ្ញប្រាជ្ញបានមកគ្រាប់ទេចាំមើលថ្ងៃនេះអូកីឡាករនេះចប់ហើយអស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 ់ហើយខ្សែប្រយុទ្ធរកសុភ័ក្រ FC ដល់សុភ័ក្រ FC ហើយអើអ្នកកាអ្នកចាំទី ឈរផ្ទះបាល់លេងចាំមើលសមុទ្រសមុទ្រឲ្យអសុភ័ក្រសុភ័ក្រអត់ចូលទៀតអើយចុងម៉ោងហើយអមើលម៉ោងអូម៉ោង5កន្លះល្មមបាទដល់ម៉ោងដល់ដល់ម៉ោងបញ្ចប់ការប្រកួតបាត់ហើយបាទឥឡូវនេះលទ្ធផលជាក់ស្ដែងមើលទៅលើ ការប្រកួតក្រោយពីចប់នេះបាទ10ទល់នឹង5ដែលកីឡាកររបស់ក្រុមខាងរបស់ រាវី FC ទទួលបាន10គ្រាប់រីឯសុភ័ក្រ FC ទទួលបាន5គ្រាប់ថ្ងៃនេះបាទហើយកីឡាករខ្សែប្រយុទ្ធដ៏មុតស្រួចនេះបាទថ្ងៃនេះគ្មានបានមួយគ្រាប់ទេទាត់មិនចូលទេឡើងទៅលើមេឃបាទនេះកីឡាកររបស់សុភ័ក្រ FC អស់ហើយនេះកីឡាករខ្សែការពារឡើងទៅប្រយុទ្ធបានមួយគ្រាប់គេដែរបាទគ្រាន់បាល់សុភ័ក្រ FC បាទនេះហើយនេះហើយកីឡាករបាក់ទឹកចិត្តបាទអត់ហ៊ានងើបមុខទេបាទថ្ងៃនេះ